សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីនាងកញ្ញាដែលកំពុងបើកស្ដាប់នៅការផ្សាយព័ត៌មានរបស់វិទ្យុ VFM ដែលផ្សាយចេញពីរាជធានីភ្នំពេញហ្វ្រេកង់ 105.5 សង្គមស៊ីវិលស្នើឲ្យរដ្ឋាភិបាលកម្ពុជាច្រានចោលគម្រោងវិរិយអគ្គិសនីឡាវប៉បេងតុលាការសម្រេចឃុំខ្លួនលោកកឹមសុខក្រោមបទចោតពីករណីអាមេរិកបដិញ្ញាប្រាអាវុធនុយក្លេអ៊ែរការពារជប៉ុននិងកូរ៉េខាងត្បូងប្រឆាំងកូរ៉េខាងជើងហុងកុងកាត់ទោសប៉ូលីស 7 លោកស្រីនាងកញ្ញាជាទីមេត្រីយើងមកផ្ដើមនៅព័ត៌មានជាតិជាដំបូងនេះគណៈរដ្ឋមន្ត្រីបានសម្រេចអនុម័តទាំងស្រុងនៅគម្រោងវិនិយោគខ្សែបញ្ជូនអគ្គិសនី235គីឡូវ៉ាត់ពីស្ថានីយ៍វិរិយអគ្គិសនីស្ទឹងតាតៃភ្នំពេញនិងគម្រោងវិនិយោគបន្ថែមម៉ាស៊ីនផលិតអគ្គិសនីធ្យូងអចិត្រ័យនិងគម្រោងវិនិយោគបន្ថែមម៉ាស៊ីនផលិតអគ្គិសនីដុតធ្យូងថ្មអនុភាព 135 គំភៈនេះបានអនុម័តយ៉ាងស្រុងដោយគ្មានការកែប្រែនៅគម្រោងវិនិយោគខ្សែបញ្ជូនអគ្គិសនី235គីឡូវ៉ល់ពីស្ថានីយ៍វិរិយអគ្គិសនីស្ទឹងតាតៃមកភ្នំពេញនិងគម្រោងវិនិយោគបន្ថែមម៉ាស៊ីនផលិតអគ្គិសនីដុតដោតធ្យូងថ្មដែលមានអានុភាព 135 មេហ្គាវ៉ាត់មួយគ្រឿងនៅខេត្តព្រះសីហនុលោកផៃស៊ីផានជាអ្នកនាំពាក្យនិងជារដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីបានឲ្យដឹងថាគម្រោងវិនិយោគចំនួន 2 ក្នុងវិស័យអគ្គិសនីនេះគឺជាគម្រោងចាំបាច់ក្នុងការអនុវត្តបន្ទាន់ដើម្បីសម្របសម្រួលជាមួយសភាពការដែលផ្លាស់ប្តូរក្នុងវិស័យអគ្គិសនីក្នុងនោះគម្រោងទាំងពីរនេះនឹងនាំប្រយោជន៍បច្ចេកទេសសេដ្ឋកិច្ចនិងសង្គម លោកបានបន្ថែមថាការអភិវឌ្ឍរោងចក្រអគ្គិសនីប្រើធ្យូងថ្មនាំចូលបន្ថែមនៅខេត្តព្រះសីហនុគឺដើម្បីជំនួសគម្រោងវិរិយអគ្គិសនីជាអរ៉ែងដែលត្រូវបានផ្អាកជាការរំពឹងទុកការវិនិយោគតាមគម្រោងខ្សែបញ្ជូនអគ្គិសនី235គីឡូវ៉ល់ពីស្ថានីយ៍អគ្គិសនីស្ទឹងតាតៃមកអនុស្ថានីយ៍បៃចានភ្នំពេញនេះអាចនឹងទទួលបានផលប្រយោជន៍ពាក់ព័ន្ធនឹងចំណូលពន្ធជាមធ្យម ទទួលបានចំនួន 3.2 លានដុល្លារអាមេរិកក្នុងមួយឆ្នាំឬសរុបរួម 87.49 លានដុល្លារអាមេរិក ក្នុងរយៈពេលសម្បទាន 28 ឆ្នាំក្នុងករណីអាករលើតម្លៃបន្ថែមត្រូវបានដាក់ឲ្យអនុវត្តដោយពេញលិញរដ្ឋនឹងទទួលចំណូលបន្ថែមជាមធ្យម 2.64 លានដុល្លារអាមេរិកក្នុងមួយឆ្នាំឬសរុបរួម 66.03 លានដុល្លារអាមេរិកក្នុងរយៈពេលអាជីវកម្ម 25 ឆ្នាំ ដោយឡែកការអភិវឌ្ឍរោងចក្រអគ្គិសនីប្រើធ្យូងថ្មនាំចូលបន្ថែមនៅខេត្តព្រះសីហនុរំពឹងទទួលបានចំណូលពន្ធជាមធ្យមទទួលបានចំនួន 3.83 លានដុល្លារអាមេរិកក្នុងមួយឆ្នាំឬសរុបរួម 123.37 លានដុល្លារអាមេរិកក្នុងរយៈពេល សម្បទាន 33 ឆ្នាំក្នុងករណីអាករលើតម្លៃបន្ថែមត្រូវបានដាក់ឲ្យអនុវត្តដោយពេញលេញ រដ្ឋនឹងទទួលបានចំណូលបន្ថែមពីប្រភេទអាករលើតម្លៃបន្ថែមនេះជាមធ្យម 8.63 លានដុល្លារអាមេរិកក្នុងមួយឆ្នាំឬសរុបរួម 258.99 លានដុល្លារអាមេរិកក្នុងរយៈពេលអាជីវកម្ម 30 ឆ្នាំ
បន្តទៅកាន់ព័ត៌មានជាតិមួយទៀតគឺសង្គមស៊ីវិលបានបង្ហាញការព្រួយបារម្ភចំពោះគម្រោងសាងសង់ទំនប់វារីអគ្គិសនីប៉ាបេងដែលក្រុងនឹងបង្កើតឡើងនៅក្នុងប្រទេសឡាវពួកគេអះអាងថាគម្រោងនេះអាចធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ប្រជានេសាទនៅតាមដងទន្លេសាបព្រមទាំងធនធានធម្មជាតិដែលមានដូចជាប្រៃលិចទឹកជាដើមនោះរងផលប៉ះពាល់ធ្ងន់ធ្ងរផងដែរសេចក្តីរាយការណ៍បន្ថែមយើងស្ដាប់គុណសម្បូរ សង្គមស៊ីវិលដែលធ្វើការលើការងារបរិស្ថានបានបង្ហាញចំហបដិសេធយ៉ាងស្រងលើការអភិវឌ្ឍគម្រោងសាងសង់ទំនប់វារីអគ្គិសនីប៉ាបេងលើទួលដងទន្លេមេគង្គពីព្រោះទំនប់វារីអគ្គិសនីថ្មីនេះនឹងជាឥទ្ធិពលអវិជ្ជមានធ្ងន់ធ្ងរដល់ធនធានជលសារប្រព័ន្ធលំហទឹកព្រមទាំងប្រព័ន្ធជីវៈចម្រុះជាច្រើនទៀតដែលកត្តាទាំងអស់នេះនឹងជំរុញឲ្យសន្តិសុខស្បៀងក្នុងអាងទន្លេមេគង្គជួបប្រទះនឹងបញ្ហា លោកទឹកវណ្ណរានាយកប្រណិបត្តិនៃវេទិកាមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាបានបង្ហាញក្តីបារម្ភក្នុងសន្និសីទសារព័ត៌មាននៅថ្ងៃនេះថាកម្ពុជាបានទទួលមេរៀនរួចទៅហើយតាក់ទងទៅនឹងទំនប់វារីអគ្គិសនីដំសាហុងដូច្នេះយើងមិនចង់ឲ្យមានបទពិសោធន៍អវិជ្ជមានដដែលនេះបន្តកើតមាននោះទេហើយយើងអត់ចង់មានរៀនសូត្របទពិសោធន៍មានន័យថាចង់រៀនទេសម្រាប់ទំនប់ទាក់ទងតាមបែបនេះចង់បានជួយគោលដៅយើងគឺយើង ស្នើឲ្យមានការបញ្ឈប់ទាក់ទងការវត្តនៅវិរៈវិសនីប៉ាបេងដែលអាចផ្ដល់ទៅផលប៉ះពាល់ជាអវិជ្ជមានតអេនប្រយោលដល់ប្រជាជនប្រមាណ300លានណាក៏មិនគិតប្រយោលដល់ខ្លួនឯងលោកគុំជាអានលីមេកុងលោកឡុងសោចែតបណ្ដាញប្រជានិស័តបឹងទន្លេសាបបានថ្លែងថាបើសិនជាមានគម្រោងអភិវឌ្ឍទំនប់វារីអគ្គិសនីនេះមែនប្រកបណាស់ គម្រោងនានានៅលើដងទន្លេមេគង្គផ្សេងទៀតនិងដំណើរការដូចគ្នាហើយពេលនោះផលប៉ះពាល់ជាច្រើននឹងកើតមានឡើងអ្វីដែលលោកព្រួយបារម្ភជាងគេនោះគឺផលប៉ះពាល់ចំពោះត្រីដែលជាប្រភពដ៏សំខាន់ក្នុងការចិញ្ចឹមជីវិតប្រជាពលរដ្ឋនៅតាមដងទន្លេមេគង្គលោកសូចែតបន្ថែមទៀតថាលោកមិនគ្រប់គ្រងឲ្យមានទំនប់វារីអគ្គិសនីប៉ាបេងនេះកើតមាននៅលើដងទន្លេមេគង្គទៀតទេ ជុំវិញទៅនឹងការលើកឡើងពីផលប៉ះពាល់ខាងលើត្រូវបានលោកអឿនចន្ទថាសាស្ត្រាចារ្យវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាដែលធ្វើការស្រាវជ្រាវលើផ្នែកជលសាស្ត្រធនធានទឹកបានលើកឡើងពីអនុសាសន៍មួយចំនួនថាអ្វីដែលសំខាន់ត្រូវសិក្សាពីទំនប់វារីអគ្គិសនីនេះឲ្យបានច្បាស់ដូចជាសុវត្ថិភាពទំនប់ទឹកបម្រែបម្រួលជលសាស្ត្រក៏ដូចជាផលប៉ះពាល់ទៅដល់សង្គមជាដើម ពាក់ព័ន្ធទៅនឹងទំនប់វារីអគ្គិសនីនេះដដែលនៅថ្ងៃនេះសម្ព័ន្ធទន្លេមេគង្គដែលមានសមាជិកចំនួន 52 អង្គការបានចេញសេចក្តីថ្លែងការណ៍រួមមួយបានលើកឡើងពីការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការជន់ដំណឹងរបស់រដ្ឋាភិបាលឡាវក្នុងចេតនាសាងសង់ទំនប់វារីអគ្គិសនីប៉ាបេងនៅលើដងទន្លេមេគង្គ សង្គមស៊ីវិលទាំង52អង្គការបានស្នើដល់គណៈកម្មការទន្លេមេគង្គបញ្ចប់ការពិគ្រោះយោបល់ជាមុនសម្រាប់គម្រោងវារីអគ្គិសនីប៉ាបេងនិងស្នើជាផ្លូវការឲ្យរដ្ឋាភិបាលឡាវផ្អាកសកម្មភាពគ្រប់គម្រោងដើម្បីដោះស្រាយលើគុណវិបត្តិដែលបានកើតឡើងជាមួយគ្នានេះពួកគេក៏បានជំរុញឲ្យរដ្ឋាភិបាលកម្ពុជាទទួលស្គាល់និងគាំទ្រសំណើនេះផងដែរសូមបញ្ជាក់ថានេះជាទំនប់វារីអគ្គិសនីទី 300 ដែលសាងសង់ក្នុងប្រទេសឡាវលើទួលមេនៃដងទន្លេមេគង្គគម្រោងទំនប់វារីអគ្គិសនីប៉ាបេងដែលមានកម្ពស់ 298 ម៉ែត្រធៀបទៅនឹងនីវ៉ូសមុទ្រដែលមានចម្ងាយប្រមាណ 1540 គីឡូម៉ែត្រកាត់តាមរបត់ទន្លេមកព្រំដែនកម្ពុជាឡាវហើយគម្រោងនេះស្ថិតនៅភាគខាងលើនៃគម្រោងទំនប់វារីអគ្គិសនីសាយ៉ាបូរីនិងដំសាហុង គម្រោងទំនប់វារីអគ្គិសនីប៉ាបេងត្រូវបានភាគីកម្ពុជាតំណាងឲ្យក្រសួងបរិស្ថានលើកមកប្រជុំពិភាក្សានិងផ្ដល់យោបល់លើការវិដំឡៃពីផលប៉ះពាល់បរិស្ថាននិងសង្គមឆ្លងដែនពីការអភិវឌ្ឍគម្រោងប្រើប្រាស់ធនធានទឹកក្នុងទន្លេមេគង្គជាលទ្ធផលកិច្ចប្រជុំកម្ពុជាបានស្នើឲ្យអនុវត្តនូវគោលការណ៍មួយចំនួនដូចជាការសិក្សាឲ្យបានពេញលេញបន្ថែមទៀតទៅលើបណ្ដំប៉ះពាល់សង្គមនិងបរិស្ថានលើដងទន្លេសាប ស្នើឲ្យមានការសិក្សាពីលទ្ធភាពនៃការបង្ហូរទឹកក្នុងរដូវប្រាំងករណីដែលទន្លេមេគង្គក្រោមខ្វះទឹកស្នើឲ្យមានការសិក្សាពីបណ្ដំប៉ះពាល់បរិស្ថានសង្គមនិងសេដ្ឋកិច្ចពីការបញ្ចេញទឹកនៅរដូវវស្សាក្នុងករណីដែលទន្លេមេគង្គក្រោមមានទឹកជំនន់និងស្នើឲ្យម្ចាស់គម្រោងប្រតិបត្តិការតាមគោលការណ៍របស់គណៈកម្មាធិការទន្លេមេគង្គឲ្យបានគ្រប់ជ្រុងជ្រោយ
បន្តទៅកាន់ព័ត៌មានជាតិមួយទៀតបាទតាមសេចក្តីជូនដំណឹងរបស់ក្រសួងការបរទេសបានបញ្ជាក់ថាប្រធានាធិបតីឡាវនិងដឹកនាំគណៈប្រតិភូមកអំពេញទស្សនកិច្ចផ្លូវរដ្ឋនៅកម្ពុជារយៈពេល 2 ថ្ងៃចាប់ពីថ្ងៃទី 22ដល់ថ្ងៃទី 23 កុម្ភៈខាងមុខនេះទស្សនកិច្ចរបស់ប្រធានាធិបតីឡាវមកកម្ពុជានេះដែរធ្វើឡើងតបតាមការអញ្ជើញរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្
ដោយឡែកតកតងទៅនឹងរឿងរ៉ាវលោកកឹមសុខវិញម្ដងក្រោយពីសាកសួរចិត្តបួនម៉ោងតុលាការក្រុងភ្នំពេញបានចេញដីការសម្រេចឃុំខ្លួនលោកកឹមសុខជាបន្តអាសន្ននិងចោតប្រកាន់ចំនួន2ករណីដែលករណីទី1ចោតប្រកាន់ពីបាត់បរិហាកេជាសាធារណៈនិងទី2ពីបាត់ញុះញង់ឲ្យប្រព្រឹត្តបាត់ឧក្រិដ្ឋជាអាត លោកលោកស្រីនាងកញ្ញាជាទីមេត្រីយើងបន្តទៅណាឆ្ងាយពីព័ត៌មានជាតិនោះទេនៅថ្ងៃទី12ខែកុម្ភៈក្រុមមេធាវី SVP និងសកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចបានរៀបចំសិក្ខាសាលាស្តីពីអនាគតអាជីពសម្រាប់និស្សិតច្បាប់សិក្ខាសាលានោះមានការចូលរួមពីអ្នកជោគជ័យចំនួន26រូបដើម្បីចូលរួមផ្ដល់ចំណុចគន្លឹះដល់និស្សិតផ្នែកច្បាប់ដើម្បីទទួលបានជោគជ័យនៅក្នុងគោលដៅចង់ដឹងពីចំណុចគន្លឹះយ
rup rung rai, sap bi chuk video FM. រដ្ឋាភិបាលកម្ពុជាតាមរយៈរដ្ឋមន្ត្រីការបរទេសបានស្នើឲ្យរដ្ឋាភិបាលកាណាដាជួយបន្តផ្តល់ជំនួយដល់កម្ពុជាលើវិស័យបោះសម្អាតក្របមីននិងក្របយុទ្ធភណ្ឌមិនតាន់ផ្ទុះដល់កម្ពុជាឡើងវិញបន្ទាប់ពីអាខានក្នុងការផ្តល់ជំនួយអភិវឌ្ឍអរិយពលប៉ុន្មានឆ្នាំមកនេះរដ្ឋមន្ត្រីរូបនេះបានបញ្ជាក់ថាការបោះសម្អាតមីននៅក្នុងប្រទេសកម្ពុជាធ្វើទៅបន្តែទទួលបានសមត្ថផលធំធេងក៏ប៉ុន្តែទន្ទឹមនឹ
ក្រសួងការបរទេសបានផ្សព្វផ្សាយនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ខ្លួននៅថ្ងៃនេះឲ្យដឹងថាក្នុងចំនួនពិភាក្សាការងារជាមួយលោកស្រីអាយកេរ៉ូជេតូតកាណាដាប្រចាំនៅកម្ពុជាដែលថ្ងៃទី 6ខែកុម្ភៈកាលពីម្សិលមិញប្រមុខការទូតកម្ពុជារំលឹកបានលើកឡើងពីសមត្ថភាពធំធេងក្នុងការបោះសម្អាតមីនៅក្នុងប្រទេសតាមរយៈអាជ្ញាធរមីននិងមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីននៅកម្ពុជាប៉ុន្តែទន្ទឹមនឹងនោះលោកប្រាក់សុខុនបានបញ្ជាក់ថា កម្ពុជាក៏កំពុងប្រឈមបញ្ហាកង្វះខាតផ្នែកហិរញ្ញវត្ថុហើយស្នើសុំឲ្យរដ្ឋាភិបាលកាណាដាពិនិត្យលទ្ធភាពក្នុងការផ្តល់ជំនួយគាំទ្រទាំងផ្នែកបច្ចេកទេសនិងហិរញ្ញវត្ថុដល់សកម្មភាពបោះសម្អាតមីននៅកម្ពុជាការស្នើនេះធ្វើឡើងបន្ទាប់ពីប្រទេសកាណាដាដែលជាប្រទេសផ្តល់ជំនួយដល់សំខាន់លើវិស័យមីនបានបញ្ឈប់ការផ្តល់ជំនួយដល់ប្រទេសកម្ពុជាអស់រយៈពេលជាង 10 ឆ្នាំមកហើយដោយធ្វើឲ្យសកម្មភាពបោះសម្អ
ដែលរដ្ឋាភិបាលកាណាដាបានបញ្ឈប់កម្មវិធីផ្ដោតជំនួយតាំងពីឆ្នាំ2006គូអរំលឹកថាកន្លងទៅអាញាធម៌មានកម្ពុជាបានអះអាងថាកម្ពុជាត្រូវការថវិកា360លានដុល្លារក្នុងរយៈពេល10ឆ្នាំបន្ថែមទៀតដើម្បីបោះសម្អាតក្របមីននិងក្របយុទ្ធភ័ណ្ឌបន្តបន្ទាប់ឲ្យអស់នៅលើដីដែលនៅសេសសល់ប្រមាណជាង1600គីឡូម៉ែត្រក្រឡានៅទូទាំងប្រទេស មកចាប់អារម្មណ៍ទៅលើព័ត៌មានជាតិចុងក្រោយនេះរដ្ឋាភិបាលកម្ពុជាបានកំណត់ឲ្យធនធានគីអេស៊ីលីដាដូររូបផងចេញដើម្បីកុំឲ្យច្រឡំជាមួយនឹងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុការកំណត់នេះធ្វើឡើងនៅក្នុងកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីនៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2018នេះនេះបតាមការឲ្យដឹងពីលោកខៀវកញ្ញារដ្ឋមន្ត្រីក្រសួងព័ត៌មានសូមបញ្ជាក់ថាការសម្រេចរបស់រដ្ឋាភិបាលនេះបានធ
ដែលមានការប្រកាសថាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងធនាគារអេស៊ីលីដាមានរូបផង់ដូចគ្នាជាហេតុធ្វើឲ្យពលរដ្ឋមានការភាន់ច្រឡំ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានដាក់បញ្ជាបំរាមដល់មន្ត្រីមូលដ្ឋានរបស់រដ្ឋាភិបាលមិនឲ្យចូលរួមពាក់ព័ន្ធនឹងសេវាកម្មរបស់
របស់ស្ថាប័នមីក្រូហិរញ្ញវត្ថុទេដើម្បីបញ្ជាពីការយល់ច្រឡំរបស់សាធារណជនថាស្ថាប័នមីក្រូហិរញ្ញវត្ថុទាំងនោះមិនមែនជាស្ថាប័នហិរញ្ញវត្ថុរដ្ឋនោះទេនោះរាប់ទាំងការចូលរួមរៀបចំឯកសារឬការចូលរួមរៀបអូសដីធ្លីនិងផ្ទះសម្បែងរបស់ប្រជាពលរដ្ឋផងដែរ ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ លោកលោកស្រីនាងកញ្ញាជាទីគោរពនឹងជាទីមេត្រីចាក់ចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ទៅលើព័ត៌មានអន្តរជាតិវិញម្ដងព័ត៌មានអន្តរជាតិផ្ដើមជាដំបូងគឺតកតងទៅនឹងអាមេរិកប្រាជ្ញាប្រាអាវុធនុយក្លេអែរការពារជប៉ុននិងកូរ៉េខាងត្បូងប្រឆាំងនិងកូរ៉េខាងជើង ជាការលើកឡើងរបស់រដ្ឋមន្ត្រីការបរទេសអាមេរិកបន្ទាប់ពីកិច្ចប្រជុំរដ្ឋមន្ត្រីនៅក្នុងប្រទេសអាល្លឺម៉ង់លោកថាអាមេរិកនឹងប្រើសមត្ថភាពអាវុធនុយក្លេអែរការពារសម្ព័ន្ធមិត្តកូរ៉េខាងត្បូងនិងជប៉ុនក្នុងករណីចាំបាច់ហើយបើសិនជាកូរ៉េខាងជើងនៅតែបន្តបង្កហេតុនិងបង្កអស្ថិរភាពពេញផែនធ្វើសេចក្តីរាយការណ៍បន្ថែម រដ្ឋមន្ត្រីការបរទេសរបស់អាមេរិកលោករិចធីលឺសិនបាននិយាយការពីថ្ងៃទី16កុម្ភៈដោយបដិញ្ញាថាទីក្រុងវ៉ាស៊ីនតោននឹងប្រើសមត្ថភាពអាវុធនៅក្នុងនោះមានអាវុធនុយក្លេអែរផងដើម្បីការពារសម្ព័ន្ធមិត្តជប៉ុននិងកូរ៉េខាងត្បូងប្រឆាំងនឹងកូរ៉េខាងជើងប្រសិនបើចាំបាច់នៅក្នុងសេចក្តីថ្លែងការណ៍រួមបន្ទាប់ពីកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនៅក្នុងទីក្រុងប៊ុននៃប្រទេសអាល្លឺម៉ង់លោកធីលឺសិនបានល
នឹងសមត្ថភាពការពារផ្នែកនុយក្លេអ៊ែរនៅក្នុងសេចក្តីថ្លែងការណ៍បានឲ្យដឹងទៀតថាលោកធីលឺសិនរដ្ឋមន្ត្រីការបរទេសអាមេរិករដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងលោកយុនប៊ុងសេនិងរដ្ឋមន្ត្រីការបរទេសជប៉ុនលោកហ្វីមអូហ្គីសដាបានថ្កោលទោសនៅក្នុងលក្ខខណ្ឌខ្លាំងក្លាបំផុតលើការធ្វើតេស្តមីស៊ីលរបស់កូរ៉េខាងជើងមិនគោរពបម្រាមរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិប្រទេសទាំងបីនឹងធ្វ
ក្នុងប្រទេសបៃអង្ការសហប្រជាជាតិដាក់ទណ្ឌកម្មបន្ថែមការពីឆ្នាំមុនឆ្លើយតបទៅនឹងការធ្វើតេស្តមីស៊ីលជាបន្តបន្ទាប់ទោះបីអង្ការសហប្រជាជាតិដាក់ទណ្ឌកម្មបន្ថែមការពីឆ្នាំមុនឆ្លើយតបទៅនឹងការធ្វើតេស្តអាវុធនុយក្លេអ៊ែរពីលើករបស់គីការធ្វើតេស្តអាវុធនុយក្លេអ៊ែរការពីឆ្នាំ2016កូរ៉េខាងជើងចង់បង្កើនសមត្ថភាពអាវុធដែលអាចបាញ់ដល់ទឹកដីអាមេរិក ចំពោះការធ្វើតេស្តមីស៊ីលការពីថ្ងៃទី12កុម្ភៈកូរ៉េខាងជើងថាមីស៊ីលអាចផ្ទុកក្បាលនុយក្លេអ៊ែរបានមីស៊ីលនោះទៀតសោតបានហោះចម្ងាយប្រមាណ500គីឡូម៉ែត្រមុនធ្លាក់ចូលក្នុងសមុទ្រជប៉ុនភ្លាមៗបន្ទាប់ពីការធ្វើតេស្តមីស៊ីលជាថ្មីរបស់កូរ៉េខាងជើងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានហៅកូរ៉េខាងជើងថាជាប្រទេសមានបញ្ហាធំហើយអាមេរិកនឹងដោះស្រាយឲ្យសាកសមបំផុតចំពោះទង្វើនេះលោកត្រាំក៏គាំទ
ពីបាត់ដារ៉ាំរ៉ៃចិត្ត 6 ឆ្នាំនៅសេរីបើគិតពីរដ្ឋាភិបាលអណត្តមុនក្រោមការដឹកនាំរបស់លោកបារ៉ាក់អូបាម៉ា អាមេរិកមិនគាំទ្រឲ្យប្រធានាធិបតីសេរីលោកបាសាអាល់អាសាតបន្តដឹកនាំប្រទេសសេរីទៀតទេត្រូវចុះចេញពីដំណែងដើម្បីបញ្ចប់ចំនួននយោបាយនិងសង្គ្រាមស៊ីវិលនៅសេរីនៅក្នុងយុទ្ធនាការបង្ក្រាបក្រុមរដ្ឋអ៊ីស្លាមនៅសេរីវិញរដ្ឋាភិបាលអាមេរិកក្រោមការដឹកនាំរបស់លោកបារ៉ាអូបាម៉ាក៏មិនគាំទ្ររដ្ឋាភិបាលសេរីដែរបែរទៅគាំទ្រដល់ក្រុមផ្តាច់ខ្លួនផ្សេងទៀតឲ្យទប់ទល់នឹងក្រុមរដ្ឋអ៊ីស្លាម
លោករដ្ឋមន្ត្រីការបរទេសអាមេរិកដែលទៅចូលរួមកិច្ចប្រជុំជី20នៅអាល្លឺម៉ង់កំពុងប្រឈមទៅនឹងការទាមទាររបស់ថ្នាក់ដឹកនាំអន្តរជាតិឲ្យបញ្ជាក់ច្បាស់លាស់ពីគោលជំហរទីក្រុងវ៉ាស៊ីនតោនជុំវិញវិបត្តិសេរីនៅក្រៅកិច្ចប្រជុំជី20លោករីឆេលសិនរដ្ឋមន្ត្រីការបរទេសអាមេរិក
នឹងចូលរួមនៅក្នុងកិច្ចពិភាក្សាជាមួយប្រទេសដែលគាំទ្រក្រុមប្រឆាំងម៉ាស៊ីរីដើម្បីជជែកពីការរកដំណោះស្រាយមកបញ្ចប់ចំនួននយោបាយជិត 6នេះវាគឺជាការប្រជុំមុខលើកដំបូងរបស់លោកធីលឺសិននៅក្នុងនាមជាមន្ត្រីជាន់ខ្ពស់មួយរូបរបស់អាមេរិកកិច្ចជំនួបក្រៅកិច្ចប្រជុំជា 20 ដោយកាមេរ៉ាសវត្ថិភាពបានបង្ហាញថាមន្ត្រីប៉ូលីសបានចាប់រូបគេពីកន្លែងប្រមូលផ្ដុំតវ៉ាយកទៅដាក់នៅកន្លែងផ្សេងក្បែរនោះហើយបានទាត់នឹងដើរខណៈសកម្មជនរូបនោះដេកនៅនឹងលើដីឧបតហេតុនេះបានធ្វើឲ្យផ្ទុះកំហឹងពីសាធារណជនសូមបញ្ជាក់ដែរថាប៉ូលីសនៅក្នុងទីក្រុងហុងកុងគឺគោរពវិន័យបានល្អណាស់ហើយករណីប្រើអំពើហិង្សាកម្រនឹងកើតមានឡើងបំផុតបើទោះបីជាមានការរិះគន់និងចោទប្រកាន់ថាបានប្រើដៃធ្ងន់នៅក្
ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នក ដែលបន្តបើកស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុ VAYO FM កម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់នីតិហេតុការណ៍សំខាន់នៅក្នុងថ្ងៃនេះរៀបចំដោយគុណសម្បូរនិយាយពីអ្នកជោគជ័យ26រូបផ្ដល់គន្លឹះដល់និស្សិតផ្នែកច្បាប់ដើម្បីជោគជ័យនៅក្នុងគោលដៅចំណែកនីតិជាបន្តគឺជានីតិបច្ចុប្បន្នភាពនិងសង្គមដែលរៀបចំជូនដោយអឿនភិរានិយាយពីពលរដ្ឋនាំគ្នាត្អូញត្អែរពីតម្លៃប្រេងឥន្ធនៈនីតិជាបន្តទ
ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM ហេតុការណ៍សំខាន់ នៅថ្ងៃទី 17 ខែកុម្ភៈនេះ ក្រុមហ៊ុន មេធាវី SVP និងសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ច បានរៀបចំសិក្ខាសាលា ស្តីពីអនាគតអាជីពសម្រាប់និស្សិតច្បាប់ សិក្ខាសាលានោះមានការចូលរួមពីអ្នកជោគជ័យចំនួន 21 រូបដើម្បីចូលរួមផ្តល់ចំណុចគន្លឹះដល់និស្សិតផ្នែកច្បាប់ដើម្បីទទួលបានជោគជ័យនៅក្នុងគោលដៅ ចង់ដឹងពីចំណុចគន្លឹះយ៉ាងណានោះ ជាបន្តសូមស្ដាប់សេចក្តីរាយការណ៍ពីគុនសម្បូរដូចតទៅ លោកលីច័ន្ទតូឡាមេធាវីនិងជាសមាជិកក្រុមប្រឹក្សាអ្នកច្បាប់នៃទីស្តីការគណៈរដ្ឋមន្ត្រីបានប្រាប់ដល់និស្សិតច្បាប់ទាំងអស់ថានៅពេលដែលខ្លួនកំពុងតែសិក្សាគឺត្រូវតែខំប្រឹងរៀនសូត្រឲ្យអស់ពីសមត្ថភាពមិនត្រូវយកពេលវេលាទៅដើរលេងនោះទេលោកថាក្រៅពីម៉ោងរៀននិស្សិតត្រូវតែរកការងារស្រាវជ្រាវបន្ថែមឬបើមានពេលលោកស្នើសុំឲ្យនិស្សិតទាំងអស់នោះទៅហាត់ការងារជាមួយនឹងមេធាវី ព្រះរាជអាជ្ញាឬចៅក្រមដើម្បីទទួលបានបទពិសោធន៍និងបែកគំនិតជាច្រើនលោកលីច័ន្ទតូឡាបន្ថែមទៀតថាកម្ពុជាបច្ចុប្បន្នចំនួនមេធាវីគឺមិនទាន់មានច្រើននៅឡើយទេហើយចៅក្រមឬព្រះរាជអាជ្ញាក៏អត់ទាន់មានច្រើនដែរដូច្នេះលោកបានវាយតម្លៃថាកម្ពុជាបច្ចុប្បន្ននៅខ្វះខាតអ្នកច្បាប់គណៈដែលរដ្ឋាភិបាលកំពុងតែពង្រឹងនីតិរដ្ឋនៅប្រទេសកម្ពុជា លោករំពឹងទុកថាបើគោលការណ៍នីតិរដ្ឋគោរពបានពេញលេញកម្ពុជានឹងមានអ្នកច្បាប់កាន់តែច្រើននៅក្នុងនេះគឺបើយើងផ្ដល់ជាចម្លើយគឺវាអាស្រ័យទៅលើវិស័យទេបាទប៉ុន្តែយើងឃើញថា
ឧទាហរណ៍ខ្ញុំលើកឧទាហរណ៍ជាលក្ខណៈមេធាវីយើងឃើញថាក្នុងឥឡូវមេធាវីយើងមានប្រព័ន្ធអ្នកជាងបាទហើយក្នុងហ្នឹងបាទយើងមើលចំនួនថាតើមានមេធាវីដែលគាត់ធ្វើខុសវិជ្ជាជីវៈហ្នឹងប្រមាណបាទយើងគិតទៅគឺវាមិនដល់គេហៅ ជាឆ្លើយតបទៅនឹងសំណួរនេះយើងឃើញថាការគោរពនៅវិជ្ជាជីវៈវាមានលក្ខណៈល្អនៅក្នុងប្រទេសយើងលោកហ៊ុនម៉ាណីតំណាងរាស្ត្រមណ្ឌលកំពង់ស្ពឺនិងជាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបានថ្លែងគាំទ្រចំពោះកម្មវិធីឲ្យលោកបានស្នើសុំឲ្យអ្នករៀបចំគួរតែបង្កើតសិក្ខាសាលានេះបន្តទៀតដើម្បីផ្ដល់ចំណេះដឹងដល់សិស្សនិស្សិតនៅកម្ពុជាបន្ថែមពីការគាំទ្រលោកហ៊ុនម៉ាណីបានផ្ដល់យោបល់មួយចំនួនដល់និស
แปรปรวนเชื่อมต่อเชื่อมเชื่อทับโอนโอนหนีมวยหนีมวยคือสแตนเนียนสุบันด้วยขี้หายส้มกรมกาคลายได้ดั่งสุบันนั่งเอาปูบมพอดแต่แต่เฮียนดั่งสุบันเอาปูบมพอดจนปูแกจุกจี้ขนมชีวิตครัวไหนไงนี่จีแกใจมันเลยในบอดที่สองหายนั่งเอาไว้ได้ชีพบอดชีบอดที่สองนั่งมาเตะมาจมล้วนลงไปโอนโอนแต่คอมพลีทกู้ซ้อมนั่งสุบันใจมันเลยบอดที่สองชีบอดที่สองก็บรรทัดจมเรื่องคือทัดในเรื่องใดผู้โผล่โผล่หายนังแกคอมพลังไพร์คือทัดในใดผู้โผล่โผล่เอาไว้ชี้สิแค่สิแล้วก็ร้องใจแกจูรุ่มจมไหนจมเรื่องแกคอมพลังไพร์นำไปจูบใจขนมจีบรถบอกโผล่โผล่ต่อคืนนี้คือในทัดในเรื่องใดผู้โผล่ต่อคืนนี้กลายปิดดักได้สุบันกู้ลูกคนมันนี้บานบันแทนตีท่าจมปูนิสัตได้กลมปุ้งแต่สักษาเตรียมโซดได้จูเจ้าเลือกลุ่นไอ้มันเตรียมบัตรจัดในปีปราชัยตีลูกท้ากาปราชัยจิเมรินสำหรับยืงโดยฉันได้ยืงเทแต่เงือบโชให้บรรทอดดมนาแต่มกติดได้พิบต่อสู้ทั้งไงนามมวยนั่งตัวบานจูใจแต่จูใจหรือมันจูใจคือทัดแต่เลยคลุนไอ้ตัวลูกบัญชีท้ายืงจีนิสัตเทแต่เมียนพิบคลาหันกำคลายบ้ามันเจ๊เทแต่เฮียนสู้ดำใบตัวบานจำแนกดังเติบสำหรับบ้านกูดาวกูบัญชีท้าสิกาสลาสเดมปีอนาคตอาชีพสำหรับนิสัตฉบับนี้บานทุลังขนมโกดายพดอจำนึกก่อนลึกดอนิสัตฉบับดำใบตัวตัวบานจูใจขนมโกบ่มน้องระบบปุกเกเนี่ยจำเลี้ยนจำนวนอภัยเนี่ยสัตแต่จีเนี่ยจูใจนึกขนมก้างเหตุฉบับมอปีวิสัยเซ็งเซ็งนึกขนมกามิเชียบานทุบบดบังหันดำใบพดอจำแนดดังดอกกรมนิสัตในฉบับอย่างนู่นิตีปัจจุบันเพียบสังกุมแค่ลงลึกไปหนึ่งกัญญาจิตติมิตรัยบรรทอมการนิติปัจจุบันเพียบหนึ่งสังคมในขนมสัปดาห์นี้บัดตามดำไล่เปรย์อันเทเนตได้กำหนดได้กระทรวงพาณิชยกรรมขนมระยะเป็นปริมาณค่ายจังกรายนี้หากในเรศาดำไล่พวกข้อปีดำไล่เปรย์แต่บานลุเรียกาปีอมลงชั่งปีปอนดับประมุยขนมสัปดาห์นี้เปรย์สังธรรมดาดำไล่ใบปอนปรำปีรอยหาสเปรียเปรย์สังสุเปียดำไล่ใบปอนปรำปีรอยหาสเปรียดึงเปรย์มาซูดดำไล่ใบปอนบุญรอยหาสเปรียขนมมือลิตรบางเมื่อปีดำไล่นี่ในบรรทออลางทลายบรรเทาเทียบหนึ่งดำไล่แต่มันกำนัดกาปีดับไงขังหมกจีไรกาปีดับไงมุนการหลึกลางการลางทลายเทียบบรรทอนี่บานเฟอร์ไอประชีพประดมือจำนวนรุ่นในขนมริทนิพนุเป่งตอนจะไอจีทำไมได้เนี่ยคลาหลึกลางท้าดำไล่นี่ทลายเปกกับบรรทายเนี่ยคลาเทียบทันไอจะตัวจบบานจุ่มเป็นปัญหานี้มนตรีกระทรวงกิจกรรมกัมพูชีก็ตัดตัวสกอตได้ท่าดำไล่เปรย์อินเทอร์เน็ตมีการปลายประตูไทยขบวนใดหายการปัญจุลปิมูลให้ได้นอมเอาเมียนดำไล่เปรย์ลังไทยนี้ก่อนเลือกบานเลือกลางผ่องได้ที่บรรทออสมสตับนิตีปัจจุบันอภิสังคมได้เรียบซ้ำได้เอื้อนพิระโดยต่อเติมบัดมุ่งหนึ่งเชียนดอกการบ่อสลายทัตตามูลเฮดเอาไว้เตอร์เปรย์อินเทอร์เน็ตในกัมพูชีบรรทออลังไทยบัดอีเลนิสโอมสตับมาเตอร์บ่อปูรอดมวยจุ่มนู้นได้รุ่นเอริชนีเป็นปิ้งได้ปุ๊กเก้บานเลือกล้างองปีดำไล่เปรย์อินเทอร์เน็ตนี่เป็นปัจจุบันบัดสมสตับโดยต่อเติมดังนั้นเมื่อเราได้ยินลาติดใจเบอร์มุ่งตามบริษัทปูนหรือทั้งเรือตอมรุ่งเรียนลานเวียธาตุด้วยที่มันตื้อตัวบานได้มุ้นเจ้านั้นเจ้าบานผมสามปีแล้วลานจะใส่ไว้ยังมา
ไปปอนใบดอยค่ะสั่งเราใจยังคลายเราเจ้าทำใบปอนแผลมาตัวยอมบ้านนึงล้างทำนึงจอกตัวล้างจะแผลปอนที่หลังหัวยมน้อยจีนิสตันจังก็ต้องมีเลยอาจารย์เจ้าหอสิครุนไอจังอาเมียนสมัครเจ้าหอจังเลยโยนเลยขวดซาใจจังใจริทำเขาให้จังไอสั่งจองจังใบปอนไอนั่นเวียกลัวซ้อมเราไปล้างคลายจะไปล้างจะล้างเตอร์ก็ถักปากกายยื้อรอเวียนใส่บ้านพ่อ เกี่ยวกับทางโรบานจำนวนโจรวางไงที่เคลียร์รถของใบจุนกาบ้านจุนกาเนี่ยในวิชัดวิวิทไลท์ชมพูยืนจีนสุดเรกรอหัวตั้งสายสุดเรกรอได้ยืนจีนสุดเรกรอมาไปตามดาแทนจังไอวิวิสมัยเนี่ยโตรวิสุดเรกรอนี่อยู่มาอาจจะตัวยกมาเนี่ยใบมันใบปอนใบอะไรเนี่ยโอ้แท้ น้องมาไงก็ยังจะจับมันลิดนะเจ้ายิงรอไงสามไงจังใครสร้างนั้นวิวิทไฟสมัยนี้ยมตุนนิมโตกับวิทไฟได้โบราณยมตุนตีตีมุ้ยเถื่อบองไทยสังหาตีปีเถื่อจำกุศลตาได้แล้วจะยืนสร้างนั้นร่างไทยก็เถื่อหัวชิบนี่ค่ะก็เถื่อจะหอทากก็จะไหนจะหอทากก็หอซีจะไหนเหมือนเถื่อแกะสร้างได้ซ้อมปอนขนมเหมือนไงแต่ไปสร้างร่างไทยเรียบมันปอนในก็เถื่อไปทอย อาจจะโดนในก้อนหอบมาหนึ่งชั้นแล้วจะสร้างร่างไทยชั้นไหลสร้างรองไงพร้อมนะปนังนั้นอาจจะตัวเยอะมากนะยิ่งจะสร้างโตตัลปิดใบปอนเปิลใบปอนใบตามโบโจกันหล่อบัดโดยจะบานชีพหายนิจิมาเตะระบอบประชาธิปไตยมุ่งจำนวนได้รูมีนแตงเนี่ยทุกการเนี่ยรถมอเตอร์กองใบมอเตอร์ดบรวมแตงอสานิสัต ดาวยังเนี่ยคลาโยธาดมไลเปรย์อันตรายได้ลุ้นในเลือดตีปสากรรมปุจิปัจจุบันบาดคือทลายเปย์เรียนเนี่ยคลาติดท้าในอายต่อตัวยกบันบาดอะไรนี่ยังงี้หมอกสนับกาเบาสลายระบอกกัญญาสั่งสุภารีได้ชี้แนะนำปีกระทรวงปฏิบัติการวิ่งมาดองบันจุ่มเรียบสู้กัญญาสั่งสุภารีบันบาดอาจจะดมงกัญญาอาจุยจุ่มรีบปีมูลเหตุสั่งหลังทลายขนมระยะเปย์ประมาณคายจงกรณีบาดสมเชิญมันอีกว่าประมาณคายจบเมื่อเดือนยังเปย์เยอะคือหลังทลายบัน แต่ถ้ายืนเป็นจีไอเป็นจีเกมในงานเนี่ยล้วนล้วนน้องติดตาอันใดจีบตอนนั้นเรทอัตราทลายเป็นล้วนล้วนน้องบอกเลยว่าติดตาแต่จีเรื่องยืนเอิญงานร้านการเดือดเดือดใจจะคลองก่อนเดือดใจจะบ้านนั่นยังอันใดจีบจะไปได้ใจยืนเป็นโตจมวยประเทศใจจีได้กู้เป็นการบางยืนนั่นคือการทำลายประเทศเป็นสามมันใจบ้านยังอัดเป็นต้องยืนยืนโอเคแต่หมอจีนนะเราปลายไม่คือยืน เราต้องตามที่ตรงไหนตามมวยนั่นคือเราเอาไปก่อนกับการปะท้องไอ้เรื่องปะปนอยู่ใบมันเป็นทางนายเซนเซ่ชมทอมนำกดก่อนเจียตะโพลคลังนะบ้านบ้านบ้านดังเรื่องเครียดแบบจำดังเรื่องประเทศมวยปากเคลียร์ในทางอะไรก็จะบอชนาวไทยบอชนาวไทยในตะเกียบปัญหาดีบ้านดังเรื่องอะไรกี่ระลอกไอ้ฮาร์ดมีอัตโพลจะเหลืออะไรมาคลายการช่วยโตตรงนี้เบรกใน บาทสำหรับรัฐบาลหนึ่งกระทรวงปฏิบัติการเมียนโกลยบายอปทอมทนริโกตบดำใบกมอยเปรย์ลางทลายได้หรือเต้บันเรื่องอันเป็นผู้อยู่ในองค์ไอเยนโจเทียสมาชิกองค์การปฏิบัติการปกโลกจังอาสันติบีบอกเอาเหมือนคืออาจจะจริงจริงต้องเยอะกันแบบบอกติดตาใจติดตาอะไร ประมาณสักหลายบ้านยังอันตรากรมรถอันเมียนสามสิบสี่เดือนจะยืนจะแต่เมื่อยืนคอปอดบอดที่หายตัวระบบเป็นไปยืนไปกันคอแต่ละอันในยืนโจมตีเล่นอะไรใช่แล้วเอาการปฏิบัติควบรวมสามสิบสี่องค์แต่ไปแล้วจะยืนมาการต้องสู้ในต่างนี่คือจะไปตบกับไอ้มันเป็นมีหลายสายในกลางต้องอ่านเนี่ยต้องหลังสายตามเจ็ดยังกำลังเชื่อเลย การกรุงเทพบ้านดังนั้นจะก่อนอายุรถเมล์ลำเทียบลวดล้อมลายนั่นแหละไปกดเจมันลวดชราในเคสนั้นแต่ยังทางแหลมหลวงจังหวัดเนี่ยลายบ้านแต่มันอายลาทับเรื่องนั่นเองแต่ปีเดียวจังหวัดเมล์แบรนด์ลวดลายนั่นเลยตัดสินใจเปลี่ยนแหลมเลยปิดตาแต่ยังไงบ้านอาจจะจุ่มปุ๊กกัญญาสังสภารีอาจเมื่อเคยท่าเติมมุกตีดดำลายเปลี่ยนอาจหนึ่งทะเลจอหรือก็เนื้อแหลมซาดำลายผ่าผ่านนั่งหรือก็อาจหนึ่งหลังทลายเชิงในสติได้บ้าน
ើយនឹងតែថាអីយ៉ាងមួយលទ្ធផលមួយទូជាលើរបបយោបាយគ្រប់លោកតាមបាយគ្រប់គ្រងគាត់ទៅនិយាយមកច្បាស់ហើយពីដើមទៅចេញលទ្ធផលរបស់អាមេរិកទៅចេញបោះឆ្នោតហើយតែម្នាក់ទៅថាប្រពន្ធមិនដឹងពីរឿងឯកាសាហ្នឹងគាត់អត់ច្បាស់ឡោះហ្នឹងបាទទេវកម្មទូទៅអឺរ៉ុប UK គាត់ចេញទៅសហគមន៍អឺរ៉ុបទៀតបាទអញ្ចឹងវាអាការៈរបស់មុនហ្នឹងគឺវាខ្វាយមកតែតែក្រៅមករយៈក្រោយមកឃើញលោកដល់ដល់ត្រាំគាត់ទៅអេយ៉ាបាត់ទៅយោបាយរបស់អាមេរិកក៏និយាយជាយ៉ាងឡោះបាទអត់តែយើងអញ្ចឹងយើងអាចសង្ឃឹមថាអាចមានជាក់ចប់បាទជាចុងក្រោយកញ្ញាមានអ្វីបន្ថែមដែរទេបាទអឺសំខាន់វាជាធនធានមួយអាការៈរួននៅក៏អំណាចដំណេញរបស់យើងទីតោវាចង់និយាយថាពិតជាធម្មតាវាការឡើងថ្លៃមានការកំហោតាមរបបសេដ្ឋកិច្ចយោបាយរបស់ពិភពលោកក៏មកតំបន់ផងហើយនឹងកតាផលិតចង់និយាយថាសប្លាយបរិមាណផលិតនៃការលក់ទៅវិញអាចមួយផងបាទអញ្ចឹងបើសិនយើងកថាវាថ្លៃយើងចំណេញហ្នឹងយើងគួរតែប្រើប្រាស់ដល់ការប្រុងប្រយ័ត្នប្រើប្រាស់សម្រាប់ទៅគោលដៅណាដែលវាមានប្រយោជន៍ដល់យើងវិញបើសិនជាចង់និយាយថាក្នុងដំណាក់កាលវាឡើងថ្លៃអញ្ចឹងបាទបាទចឹងរឿងណាជាមិនបាយយើងត្រូវប្រើប្រាស់ប៉ុន្តែបើថាដូចយើងប្រើប្រេងនៅគឺជាកថាផលិតកម្មដើម្បីអបអរឆេះជនតាមជនរោងចក្រអីហ្នឹងយើងជាផុសទេបាទប៉ុន្តែបើថាការប្រើប្រាស់យើងសម្រាប់ស្ថានឬធ្វើអីផ្សេងដែលវាមិនអោយផលសេដ្ឋកិច្ចមកវិញអាហ្នឹងយើងគួរកាត់បន្ថយបាទសូមអរគុណដល់កញ្ញាសឹងសុផារីដែលជាអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មកម្ពុជាដែលបានចូលរួមផ្តល់បទសម្ភាសន៍ដល់វិទ្យុ VAYO បាទបាទមុននឹងបញ្ចប់សូមជម្រាបជូនបន្តិចដែលថាតកតូនទៅនឹងការកណនីថ្លៃលក់រាយប្រេងឥន្ធនៈនៅកម្ពុជាបាទគឺធ្វើតាមរូបមន្តដែលអន្តរក្រសួងបានកំណត់នឹងចេញតម្លៃលក់រាយនោះជូនក្រុមហ៊ុនប្រេងឥន្ធនៈទាំងអស់នៅកម្ពុជាបាទគឺ3ដងក្នុង1ខែបាទគឺធ្វើឡើងនៅថ្ងៃទី1ទី11នៅថ្ងៃទី21នៃខែនីមួយនីមួយនីតិផ្សាយបន្តគឺជានីតិមរតកវប្បធម៌ដែលនីតិមរតកវប្បធម៌នៅក្នុងសប្តាហ៍នេះនិយាយអំពីឈ្មោះបុរាណនៅក្នុងសង្គមខ្មែរអស់រយៈកាលជាច្រើនឆ្នាំមកហើយដែលសង្គមខ្មែរមានសេចក្តីត្រូវការខាងផ្នែកសេវាសម្រាប់កូនដែលជាចំណេះជំនាញមួយបែបខុសប្លែកពីសត្វដែលកើតកូនតាមលក្ខណៈធម្មជាតិដោយហេតុថាគ្មានក្បួនវិទ្យាសាស្ត្រទំនើបនៅតាមទីជនបទស្រុកស្រែចំការឬនៅតំបន់ដែលឆ្ងាយពីទីប្រជុំជននៅពេលដែលស្ត្រីឈឺពោះឆ្លងទន្លេគឺចាំបាច់ត្រូវពឹងពាក់លើឆ្មបឬអាចហៅថាយីម៉បដើម្បីជួយបង្កើតកូននិយាយដល់ចំណុចនេះតើយើងបានដឹងទីថាឈ្មោះពីប្រភពមកពីណាតើគាត់ទទួលបានការបន្តបន្ទាល់យ៉ាងដូចម្ដេចទើបខ្លាយទៅជាឈ្មោះដើម្បីជ្រាបច្បាស់ជាបន្តសូមស្ដាប់ការជម្រាបជូនពីប្រវត្តិនៃឈ្មោះបុរាណនៅក្នុងសង្គមខ្មែរដូចតទៅឈ្មោះឬយាយម៉បគឺជាស្ត្រីដែលមានចំណេះដឹងខាងផ្នែកសម្រាលកូនមិនត្រឹមតែប៉ុណ្ណោះយាយម៉បក៏ជាអ្នកផ្ដល់ដំបូន្មានដល់ស្ត្រីដែលមានផ្ទៃពោះក្នុងការថែរក្សាគភ៌ប្រាប់ដល់ស្ត្រីឲ្យរកថ្នាំឬឈើឬប្រេងមកដាំទឹកផឹកដើម្បីជួយរក្សាសុខភាពកូនក្នុងផ្ទៃឲ្យបានល្អនិងជួយការពារកូនកុំឲ្យឆ្លោះពេកជាពិសេសសម្រាប់ស្ត្រីដែលទើបនឹងមានកូនដំបូងដើម្បីកុំឲ្យពិបាកកើតគេមិនបានដឹងថាតើឈ្មោះមានដើមកំណើតតាំងពីពេលណាមកនោះទេក៏ប៉ុន្តែតាមកម្រងឯកសារស្ដីពីប្រពៃណីនិងទំនៀមទម្លាប់ខ្មែរបានបង្ហាញថាជនជាតិខ្មែរតាំងពីសម័យនគរភ្នំតរៀងមកគិតទាំងស្ដេចនាម៉ឺនធំធំសេនាបតីសេដ្ឋីប្រជារាស្ត្រសាមញ្ញធម្មតាសុទ្ធតែត្រូវបានប្រសូតឬបង្កើតដោយឈ្មោះបុរាណទាំងអស់ទំនៀមនេះបានក្លាយជាប្រពៃណីរបស់ជនជាតិខ្មែរទៅហើយដែលមកទល់ពេលនេះបើទោះបីជាមានវិទ្យាសាស្ត្ររីចម្រើនយ៉ាងណាក្ដីក៏ប៉ុន្តែនៅតាមតំបន់ដាច់ស្រយាលពីទីប្រជុំជនគឺឃើញនៅតែមានវត្តមានយីម៉បជួយសម្រាលកូននៅឡើយទួលនេះពីឈ្មោះពុំមែនជាមុខរបរតពូជពីម្ដាយទៅកូនទេគេអាចនិយាយបានថាម្ដាយជាឈ្មោះក៏ប៉ុន្តែកូនរបស់គាត់មិនចេះវិជ្ជាឈ្មោះនោះទេការបណ្ដុះបណ្ដាលឆ្មបនៅតាមជនបទគឺគេធ្វើឡើងតាមរយៈការពិនិត្យមើលលើនិស័យបើទីមបសម្គាល់ស្ត្រីណាមានអត្តចរិតឬក៏លក្ខណៈសម្បត្តិអាចធ្វើជាឆ្មបបានឬអាចបន្តតំណែងពីគាត់បានគាត់ហៅស្ត្រីនោះឲ្យមកចូលរួមនៅក្នុងការបង្កើតកូនជាមួយគាត់នៅក្នុងនាមជាជំនួយការឬជាឆ្មបកម្មសិក្សាការីនៅពេលដែលចេះចាំស្ទាត់គ្រប់សភារកិច្ចអស់ហើយឆ្មបថ្មីអាចស្នងតំណែងពីឆ្មបចាស់បានហើយពលគឺអាចជួយដើរតួនាទីជំនួសឆ្មបចាស់បានងាកមកនិយាយពីលក្ខណៈសម្បត្តិរបស់ឆ្មបបន្តិចស្ត្រីដែលមានតួនាទីជាឆ្មបត្រូវមានលក្ខណៈសម្បត្តិនិងសិលធម៌មួយចំនួនដូចជាមានបេះដូងបើកទូលាយមានអធិស្ឋានល្អ
miền mân nô sinh kết tân an nát a sô sẽ trade đôi kia hai trim clon bam ra grope vilia grope galatesa mân prakan tat ngai job chet ngai recommend playing chukat lang nô tay kmin chet lup lun mân attached a slot boat sup hiệp điệp sa mân prakan chran mân chmang kontrung mân kpum ra am chit am hai chim mít tiết chmap kuji chia mân nô đa mìn chet thoát nâng mìn rực bia thai tno kuo chit đi grope slang pisa nát nát pong tang puong កាលណាស្ត្រីមានផ្ទៃពោះឈានដល់ដំណាក់កាលគ្រប់ខែហើយនោះបុរសជាប្តីតែងស្វះស្វែងរកសម្ភារៈបំរុងទុកជាស្រេចដូចជាអស់សម្រាប់អាំងឆ្អៅកំដៅភរិយាដែលទើបនឹងសម្រាលកូនរួចចន្លោះសម្រាប់បំភ្លឺនៅពេលយប់កន្ទេលសម្រាប់បិទបាំងពេលសម្រាលឬក៏ឆ្នាំងធំសម្រាប់ដាំទឹកជាដើមនៅពេលដែលដល់ថ្ងៃឈឺពោះជិតសម្រាលហើយនោះ បុរសជាប្តីមកជាមនីមនីរត់រកអ្នកភូមិមកជួយនិងរត់ទៅរកជាមបមកជួយសម្រាលកូនរបស់ខ្លួនជាក់ជាមិនខានក្នុងកលៈទេសៈបែបនេះគេបានប្រៀបទៅនឹងវេលាដែលទូកតូចមួយអមឆ្លងទន្លេមានរលកធំៗបក់បោកយ៉ាងខ្លាំងៗដែលអាចប្រឈមនឹងគ្រោះថ្នាក់លិចលងបានគ្រប់ពេលវេលា ងាកមកនិយាយពីសកម្មភាពឬក៏ដំណើរការរបស់យីមបកាលពីចំនួនដើមបន្តិចនៅពេលដែលស្ត្រីកំពុងឈឺពោះសម្រាលកូនយីមបបានឲ្យស្ត្រីឆ្លងទន្លេនោះបញ្ឈរជង្គង់ហើយខំប្រឹងតាមចង្វាក់ដង្ហើមដែលយីមបគាត់បានបញ្ជាលុះកូនបានសម្រាលចាក់ផុតពីអូតូម៉ាដៃហើយយីមបក៏យកអំបោះមកចងតងផ្សិតទីរក់នឹងបានកាត់ចេញពីតងសុខរបស់ម៉ាដៃ ក្រោយពីជីមបបានយកទីរុមកផ្ងួតទឹកនិងយកកំណាត់មករុំទីរុបន្ទាប់មកក៏យកទីរុមកផ្អាប់នឹងទ្រុងរបស់ម្ដាយដើម្បីទទួលបានភាពកក់ក្ដៅរវាងម្ដាយនិងកូនក្រោយមកទៀតជីមបក៏យកទីរុចេញពីម្ដាយដើម្បីកុំឲ្យទីរុត្រូវកម្ដៅភ្លើងពីម្ដាយដែលគេដុតរុលឲ្យឆ្អិនសរសៃខ្ចីជាការគូកត់សម្គាល់ជីមបធ្វើការងារនេះយ៉ាងជិតស្និទ្ធបំផុតអត់មានខ្ពើមរអើមអ្វីទាំងអស់ ត្រង់ចំណុចនេះហើយដែលគេចាត់ទុកថាយីមបគឺជាអ្នកមានគុណសម្រាប់គ្រួសាររបស់ពួកគេនិងទទួលបានការគោរពស្រឡាញ់ពេញទាំងភូមិស្រុកក្រោយពីការសម្រាលកូនបានចប់សពគ្រប់ហើយនោះយីមបក៏បានផ្ដល់នៅដំបូន្មានដល់ស្ត្រីជាម្ដាយនិងបុរសជាប្តីពីរបៀបថែទាំភរិយានិងទារករួចគេក៏ជូនយីមបត្រឡប់ទៅផ្ទះរបស់គាត់វិញ លោកដាល់វេលាអង្គភ្លើងចំនួន7ថ្ងៃឬក៏3ថ្ងៃបានចាប់សັບគ្រប់តាមឈ្មោះកំណត់ហើយនោះនៅថ្ងៃចុងក្រោយនៃការអង្គភ្លើងបរិជ្ជាប្តីក៏បានទៅអញ្ជើញឈ្មោះមកម្ដងទៀតដើម្បីរៀបចំពិធីបង្កក់ឈ្មោះនៅក្នុងនៃគោរពដឹងគុណឈ្មោះដែលជួយសង្គ្រោះជីវិតប្រពន្ធនិងកូនរបស់គេក្នុងពិធីនេះផងដែរក៏មានការអញ្ជើញអាចារ្យមកគ្រៀបចំពិធីសែនព្រេនប្រកាសដល់ព្រលឹងជីដូនជីតាអ្នកតាចាស់ស្រុកនិងញាតិកាទាំង7សន
ពីព្រលឹងដូនតាឲ្យជួយថែរក្សាក្មេងនោះឲ្យបានធំធាត់និងកុំឲ្យមានជំងឺដំកាត់អ្វីមកបៀតបៀន សរុបមកវិញការលើកយកប្រវត្តិនិងសកម្មភាពខ្លះៗរបស់ឈ្មោះបុរាណមកបង្ហាញនៅក្នុងពេលនេះដោយចង់បង្ហាញថានេះគឺជាប្រពៃណីទំនៀមទម្លាប់ខ្មែរមួយដែលប្រជាជនបានអនុវត្តតៗគ្នាតាំងពីបុរាណកាលមករហូតដល់បច្ចុប្បន្ននេះដើម្បីឆ្លាក់ក៏នៅមានការអនុវត្តដែរបើទោះបីជាមានបច្ចេកវិទ្យាទំនើបគ្រប់គ្រាន់ក៏ដោយមួយវិញទៀតក៏ចង់បង្ហាញឲ្យកូនខ្មែរបច្ចុប្បន្ននិងអ្នកសិក្សាស្រាវជ្រាវមួយចំនួនបានដឹងពីចំណេះជំនាញ
វិទ្យាសាស្ត្រតាមបែបលោកខាងលិចលោកស្រីនាងកញ្ញាជាទីគោរពនាងទីមេត្រីដែលសារកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងបានឈានទៅដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការចំណាយពេលវេលារបស់អស់លោកនាងដែលបានតាមដានស្ដាប់នឹងការផ្សាយព័ត៌មានតាំងពីនាទីចាប់ផ្ដើមរហូតដល់វិនាទីបិទបញ្ចប់ខណៈនេះវត្តមាននាងខ្ញុំចេនសិតាព្រមទាំងសហការីនៃកម្មវិធីព័ត៌មានដតីទៀតសូមអរគុណនិងសូមជម្រាបលា